179 please ask her wait that she waits to wait ហើយនៅ for waiting មកខ្ញុំអានជម្រើសឲ្យណា please ask her បានមិនសូមសូមអីស្នើសុំនាងសុំនាងមិនបាទសុំនាងឲ្យចាំណាជាងយកចាំមួយណាយក wait មួយណា a wait the day b that she waits c to wait ហើយនៅ d for waiting យកC, C អីគេហ៎? To wait. អាខាងនេះ C ដែរអត់? អានោះ? អាខាងឡាច់ C ដែរ. ហេតុអីយកអានោះតម្រងបើអី? តម្រងរបស់ as. អាហីគេ? A somebody to do some បាទ to do something. ឥឡូវបើយើងត្រូវតម្រងហ្នឹងណាពីក្រោយ as មាន her ជា somebody ហើយពីក្រោយ her ជា somebody ជាមនុស្សហ្នឹងត្រូវប្រើទំ verb តម្រងជា to infinitive ណា. អញ្ចឹងយើងយកចម្លើយ C.to wait ហ្នឹងបាទពី to wait ហ្នឹងគឺជា to infinitive តម្រង a គ្មានទេបាទអត់អាច ask her បូក verb យកទេណាអត់អាចទេអត់អាច ask her ask មនុស្សអីយើងបើយើងប្រើជា infinitive តទេអញ្ចឹងគ្មានមក a គ្មានតម្រង a ណា a តម្រង d ក៏គ្មានដែរ for waiting for verb អញ្ចឹងណាបើ for the for អីយើងមាន ask somebody for ដែរតែ for something ដល់បានណា ask somebody to do something ask somebody for somethingបើយើងប្រើ for បូក noun យូរត្មងណាប្រើ for បូក noun យូរត្មងអីអាចចម្លើយ b ចម្លើយ b ក៏អាចណាយើងអាចប្រើ as បូក dash clause បានដែរតែ as បូក dash clause តម្រងសັບចាំងធីវដូចយើងរៀនពីមុនហ្នឹងដាក់ required ហ្នឹងណាចាំតម្រងហ្នឹងតម្រងសັບចាំងធីវ verb ប្រើជា infinitive ធីវអត់ប្រើ form តាមកាលតាមប្រធានទេឥឡូវគេដាក់ម៉េចគេដាក់ verb as ប្រើខ្លួនតាមប្រប្រធានអាហ្នឹងមិនសញ្ចាំងធីវទេចឹងចម្លើយរបស់យើងអាចត្រូវគឺចម្លើយ C បាទ to wait to infinitive វាចូលកណ្ដាលនេះណាចូលកណ្ដាលនេះ a for ហ្នឹងគេដាក់ verb ណាបូក verb ing វាអត់ត្រូវទេអត់ត្រូវហើយ a that ហ្នឹងគេប្រើ time i អត់ត្រូវទេណា